បាទសូមជំរាបសួរបងប្អូននៅក្នុងបណ្ដាញសង្គមទាំងអស់ជាពិសេសអ្នកដែលមានជំនឿទៅលើវត្ថុស័ក្តិសិទ្ធិរបស់ខ្មែរយើងដែលជាគេមរតកតាំងពីដូនតាហើយខ្មែរយើងចាប់ផ្ដើមមានជំនឿទៅលើវត្ថុក្រៅខ្លួននេះហៅថាអបិយជំនឿនេះតាំងពីពេលដែលយើងក៏កើតទឹកដីមានជាលក្ខណៈកលសម្ព័ន្ធរហូតវាក្លាយទៅជារដ្ឋមួយនៅក្នុងតំបន់អាស៊ីអាគ្នេយ៍នៅក្នុងឧបទ្វីបនៃឥណ្ឌូចិនអញ្ចឹងខ្មែរយើងពីមុនមិនទាន់មានប្រមាញ់សាសនាហោចូលនៅប្រព័ន្ធសាសនាហោចូលខ្មែរយើងមានជំនឿទៅលើធម្មជាតិណាទី1ជំនឿទៅលើធម្មជាតិដូចជាព្រៃនឹងហើយភ្នំដើមឈើខ្ពស់ខ្ពស់ណាគឺរុក្ខជាតិហើយខ្មែរយើងមានជំនឿមួយទៀតទៅលើព្រលឹងមានន័យថាព្រលឹងនៃបុព្វបុរសណាមានដូនតាឬក៏វរៈជនណាមួយដែលមានស្នាដៃក្នុងការការពារទឹកដីខ្មែរយើងមានជំនឿថាពួកគាត់ស្លាប់ទៅហើយព្រលឹងរបស់គាត់ណានឹងអាចតាមជួយថែរក្សាកូនចៅដរាបណាកូនចៅមានជំនឿនិងមានការបន់ស្រង់សែនព្រេនចំពោះគាត់ហើយនៅក្នុងថ្ងៃនេះដែរខ្ញុំសូមបង្ហាញជូននៅខ្សែដៃ2ប្រភេទដែលសាងឡើងអំពីក្លឹមឈើល្អល្អណាក្លឹមឈើល្អល្អនេះគឺក្លឹមឈើនេះគឺមាន17ណាគឺមាន10ដេញណែ7គ្រាប់ហើយ17គ្រាប់នេះគឺតំណាងឲ្យលេខ1គឺតំណាងថានៅក្នុងប្រព័ន្ធចក្រវាលយើងឬក៏ប្រព័ន្ធព្រះអាទិត្យមានភពចំនួន9ភពនេះគឺមានភពផែនដីទេដែលអាចមានមនុស្សរស់នៅរីឯលេខ7លេខ7តំណាងឲ្យសត្វតអដេនីកហើយលេខ7នេះបើយើងគូទៅមានរាងជាពុថៅកណាយើងសរសេរមានន័យថាគឺជាលេខដែលមានរិទ្ធដែលជះនិងរិទ្ធអំណាចហើយខ្សែដៃនេះសាងឡើងពីក្លំឈើចំនួន17មុខណាហើយនេះយើងមើលមានន័យថានេះឈើដែលមានកញ្ចៅនេះគឺថាឈើក្អូបហើយឈើក្អូបប្រើសម្រាប់ទី1ណែតាក់ទៀងទី2ការពារខ្មោចព្រាយបិសាចនេះគឺជាក្លំដើមលៀបហើយយើងដឹងហើយក្លំដើមលៀបគឺសម្រាប់នំលៀបនំជ័យនំសំណាងហើយទី2គឺឈើឈាមនាគឈាមនាគនេះសម្រាប់ប្រើលើករាសីហើយទី2គ្រាប់នេះយើងសាងអំពីឈើនឹងឲ្យខ្មៅឈើខ្មៅនេះយើងប្រើសម្រាប់ការពារអំពើអំពន់មុនខ្មៅណាឯនេះគឺក្លំ7ហើយយើងណាក្លំ7ស្នាតាក់ទៀងការពារណាហ្នឹងហើយអញ្ចឹងមានក្លំរកាខ្មៅក្លំរកាខ្មៅក៏ប្រើខ្លាំងសម្រាប់ខាងការពារដែរណាអញ្ចឹងគឺខ្សែដៃនេះផលិតឡើងសម្រាប់ទី1ប្រើក្នុងការពាក់ទៅការពារអស់នៅអំពើអំពន់ណាទី2ប្រើសម្រាប់លើកនៅរាសីអ្នករាសីអន់អ្នករាសីចុះណាអ្នករាសីអាប់ហើយទី3ប្រើសម្រាប់ក្រុមគ្រួសារតិចតិជុំសំណុកសុខនឹងឲ្យសុបាយហើយទី4ពាក់ទៅមានសុភ័ណភាពគឺមានន័យថាវាលិចមកនេះបងប្អូនមើលចុះនេះខ្សែដៃនេះមើលទៅស្អាតនឹងឲ្យខ្សែដៃនេះនឹងឲ្យក្លំឈើចំនួន14ចំនួនសំទោសក្លំឈើចំនួន17ប្រភេទណានឹងឲ្យក្លំឈើ17ប្រភេទឯចំពោះក្លំឈើនេះគឺវាពិបាកក្នុងការរកណាដោយសារយើងដឹងឲ្យដើមឈើអនឡាញកំតម្រាំមានក្លំមួយមួយវាមិនងាយទេហើយប្រភេទក្លំនេះភាគច្រើនបំផុតគឺរុក្ខទេវតាហើយនឹងអ្នកតា
ថែរក្សាណាពពួកខ្លំឈើគឺមានទីមរខៈអដិញ្ញទេវតាទី2អ្នកតាហើយទី3មរិញគង្វាលទី4អ្នកអសច្ចាណាមាន4ប្រភេទហ្នឹងដែលថែរក្សានឹងខ្លំឈើនេះសិតជាខ្លំឈើល្អល្អមានដូចជាខ្លំនឹងម្ទេសណាខ្លំដើមលៀបខ្លំឈើនឹងឲ្យខ្មៅសិតតែជាប្រភេទខ្លំឈើនឹងល្អល្អឲ្យពាក់ទៅគឺសំណុកសុខសบายហើយនឹងយើងនិយាយពីផ្នែកជំនឿបើយើងនិយាយផ្នែកវិទ្យាសាស្ត្រមានន័យថាពពួកខ្លំឈើពាក់ទៅធ្វើឲ្យឈាមយើងរត់ស្រួលណាសម្រួលទៅដល់ការដំណើរការនៃឈាមធ្វើឲ្យឈាមរត់ស្រួលសរសៃឈាមសរសៃវ៉ែនចូលដល់បេះដូងមានដំណើរការល្អទី2ធ្វើឲ្យប្រព័ន្ធដកដង្ហើមយើងបានស្រួលហើយទី3ជួយសម្រួលដល់ប្រព័ន្ធសរសៃប្រសាទយើងពេលយើងពាក់ទៅដេកទៅមានអារម្មណ៍ល្អមិនជាសពអីផ្ដេសផ្ដាស់ហើយទី4ទៀតវាកាត់បន្ថយជាតិនឹងឲ្យខ្លាញ់ជាតិដេញស្ករនៅក្នុងខ្លួនយើងពូជដឹងថាពពួកនៃដើមឈើដែលមាននឹងឲ្យខ្លំវាមានសារធាតុដូចពិសេសសម្រាប់នៅបណ្ដាញនៃជាតិនឹងឲ្យស្ករឬក៏សារជាតិពុលនៅក្នុងខ្លួនយើងវាមានចំហាយធម្មពលដោយសារថាពពួកខ្លំនោះវាកើតឡើងដោយធាតុទាំង4គឺទឹកដីភ្លើងនឹងឲ្យខ្យល់អញ្ចឹងកាលណាវាស្រូបចំហាយទាំងអស់នោះវាកកទៅជាខ្លំឯណាកកទៅជាខ្លំយើងពាក់ទៅគឺវាជួយជំរុញរាងកាយយើងណាបាយបានសម្រានលក់ណានឹងឲ្យជាសពក៏នឹងឲ្យល្អណាបើនិយាយតាមលក្ខណៈវិជាសាស្ត្រណាបែបនឹងវិជាសាស្ត្រខ្លំនេះទៀតបើយើងបានយកមកធ្វើជាអសត់ដុសគឺថាសាច់ចាំហើយចំពោះខ្លំឈើនេះពាក់ទៅមានលក្ខណៈមួយសាច់ចាំហ្នឹងហើយបើខាងជំនឿគឺថាទី1លើករាសីទី2យើងការពីអំពើអំពន់មុនខ្មៅទី3ថ្នុកសក់ដេញណែសបាយហើយទី4ធ្វើឲ្យដៃយើងគឺមាននឹងឲ្យសម្រស់ណាជាងពាក់គឺមានសម្រស់អញ្ចឹងតែម៉េចបើយើងមិនពាក់ជាមាសជាប្រាក់ទេយើងពាក់ជាខ្លំឈើចុងក៏វានឹងល្អនឹងម្យ៉ាងដែរណាមានតាំងពីខ្លំអំពិលជូរខ្លំឈាមនៀកខ្លំនឹងឯម្ទេសឈើក្អូបណាខ្លំដើមលៀបខ្លំដើមមៀនខ្លំរកានឹងឯខ្មៅសត្វទៅជាប្រជុំខ្លំនឹងល្អល្អហើយចំពោះនឹងឯគុណប្រយោជន៍និងអត្ថប្រយោជន៍របស់វាបើបងប្អូនមិនជឿបងប្អូនសាកពាក់មួយមើលគឺមានលក្ខណៈមួយហាប់ដៃស្រួលណាស់ណាដាក់មកគឺត្រូវដៃប៉ះជាពិសេសចំពោះនឹងឯប្រុសតែត្រីក៏ពាក់បានដែរតាមមកស្អាតដៃខ្សែដៃនេះមានទំហំដល់ទៅ5លីណាវាស្រួលពាក់នឹង5លីអត់មានឈឺដៃមានស្ពឹកទេអញ្ចឹងដោយសារកាន់តែយប់ហើយខ្ញុំអត់មានអីច្រើនទេគឺមានវីដេអូតែប៉ុណ្្នឹងអញ្ចឹងបើមានការកំហុសខុសឆ្គងកន្លែងណាមួយសូមខន្តីអភ័យទោសហើយសូមគោរពជូនពរអស់លោកណាលោកស្រីជាពិសេសបងប្អូនដែលមានជំនឿទៅលើវត្ថុស័ក្តិសិទ្ធិរបស់ខ្មែរណាចូលរួមថែរក្សាណាវត្ថុស័ក្តិសិទ្ធិរបស់ខ្មែរសូមឲ្យបងប្អូនមានសេចក្តីសុខសេចក្តីនឹងចម្រើនតរៀងទៅហើយរកទទួលទានមានបានគ្រួសារតិចតិចសុខសាន្តទាំងអស់គ្នាណាជួបតែសេចក្តីសុខជួបតែសេចក្តីសប្បាយរកទទួលទានមានបានរកលុយរកកាក់ហូរចូលណាហ្នឹងហើយសូមឲ្យមានសេចក្តីសុខនៅក្នុងក្រុមគ្រួសារសូមអរគុណសូមជម្រាបលា